សង្គ្រាមក្នុងជីវិតរបស់ឆាវឆាវដែលគូចងចាំទុកគ្រិស្តសករាជ189លែនតេសោទិវង្គតតាំងតុកដកហងជូពៀនដែលជារាជទាយាទចេញពីដំណែងហើយតែងតាំងហ៊ានតេជាក្សត្រហ៊ុនអ៊ុនសៀវបង្កើតក្រុមបដិវត្តដោយមានឆាវឆាវទីប្រឹក្សាក្រុមបដិវត្តកងទ័ពបដិវត្តខ្វះការសាមគ្គីមិនព្រមមកតាមណាត់ឆាវឆាវនាំកម្លាំងទីហ៊ានរបស់ខ្លួនមិនប៉ុន្មានពាន់ទៅប្រឈមជាមួយទីហ៊ានរាជវង្សតាំងតុកបាត់ពិសោធន៍បរាជ័យខាត់បងនៅសល់ទីហ៊ានមិនដល់500នាក់ឆាវឆាវត្រូវព្រួយទទួលរងរបួសចូលហងលះបងសេះឲ្យជីហើយនាំឆ្លងទឹកកិច្ចចេញពីការស្លាប់មកបានគេត្រឡប់មកដល់បន្ទីតបក្រមបដិវត្តជេរប្រតិចពួកក្បត់យ៉ាងខ្លាំងក្លាហើយនាំកម្លាំងក្នុងផ្នែករបស់ខ្លួនបំបែកចេញទៅពីក្រមបដិវត្តរបស់អ៊ុនសៀវចាប់តាំងពីពេលនោះមកដោយមានកងកម្លាំងទៅរួមជាមួយគេប្រហែលជា 4,000 នាក់គ្រិស្តសករាជ190លីពូធ្វើការក្បត់បានសម្រាប់តាំងតុកស្លាប់កាលពីរដូវក្តៅខែមេសាតែលីឈុយគួយគីបានឆ្លៀតឱកាសដណ្ដើមអំណាចចាប់ហ៊ានទេទៅធ្វើជាចំណាត់ខ្មាំងចលនាប្រជាជនកន្សែងលឿនបង្កការចលាចលម្ដងទៀតឆាវឆាវបញ្ចុះបញ្ចូលកងទ័ពប្រជាជនបានកម្លាំងប្រហែលជា300,000នាក់ចាត់តាំងកងទ័ពប្រជាជនអេសានខៀវឈិងចៅពេញកាលពីរដូវរងាចុងឆ្នាំគ្រិស្តសករាជ191ឆាវឆាវចូលវាក្រុងជួនឈឹងយកមកធ្វើជាមូលដ្ឋានកងទ័ពអេសានខៀវបច្ចុប្បន្នជាស្រុកជួនតំបន់សានតុងសម័យនោះជាទីតាំងកងទ័ពភូមិភាគប្រចាំច្រាំងទន្លេវ៉ាងណានភាគខាងជើងភាគអេសានរបស់ប្រទេសចិនសម័យសាមកុកបានបើកសឹកដណ្ដើមអំណាចជាមួយអ៊ុនសុតត្រង់តំបន់នេះហើយអាចវាយអ៊ុនសុតខ្ចាត់ខ្ចាយថយទ័ពរហូតជាប់ស្រុកហ្វុងឈូឆាវឆាវតាមប្រមាញ់មិនឲ្យបានតាំងចំហោហើយឡោមព័ទ្ធអ៊ុនសុតទុកនៅក្នុងក្រុងថៃស៊ូគេប្រើវិធីបង្ហូរទឹកពន្លិចក្រុងរហូតកងទ័ពអ៊ុនសុតនៅមិនបានត្រូវគេចទៅនៅខេត្តជីវជាងឆាវឆាវបញ្ជូនកម្លាំងទ័ពមកតាំងនៅក្រុងទៀវថៅសម្រាប់ចូលទៅក្នុងមណ្ឌលកណ្ដាលរបស់ប្រទេសថៅលៀនឬតូគៀមចៅវាយខេត្តឈីចៅឬហៅថាឈីជីវប្រកាសខ្លួនជាសេរីភាពនិងច្បាំងជាមួយកងកម្លាំងរបស់ឆាវឆាវប្រើវិធីស្មោកគ្រោកចាប់ឆាវឆុងឪពុករបស់ឆាវឆាវនិងគ្រួសារជាចំណាត់ខ្មាំងហើយសម្លាប់ចោលឆាវឆាវប្រកាសលៀងក្រុងរបស់ថៅលៀនដោយឈាមដើម្បីសងសឹកអល់អពុកបុកកំទេចតំបន់កាន់កាប់របស់ថៅលៀនរាប់សិបក្រុងរហូតខ្ទេចម៉ាត់កាប់សម្លាប់ជីវិតនិងទ្រព្យសម្បត្តិយ៉ាងព្រៃផ្សៃដើម្បីបញ្ចេញកំហឹងគ្រិស្តសករាជ194កងកម្លាំងរបស់ឆាវឆាវជួបនឹងកងកម្លាំងរបស់លីពូខាងលីពូដុតភ្លើងបំផ្លាញក្រុងឆាវឆាវទទួលរងរបួសធ្ងន់ត្រូវទាំងអាវុធនិងរលាកភ្លើងឆាវឆាវប្រាឧបាយកលបញ្ឆោតថាខ្លួនឯងបាត់បង់ជីវិតកែស្ថានភាពពីអាក្រក់ឲ្យក្លាយជាល្អហើយវិសនឹងសម្លាប់លីពូបានតែក៏ត្រូវបាត់បង់ឱកាសទៅព្រោះលីពូជាមនុស្សមានថ្វីដៃឆ្នាំនោះកើតជំងឺអាសន្នរោគនិងគ្រោះរាំងស្ងួតស្រូវអង្ករឡើងថ្លៃទើបគ្រប់ភាគីផ្អាកធ្វើសង្គ្រាមព្រោះគ្រោះធម្មជាតិថៅលៀនឈឺស្លាប់មុនទើបពេលនេះមិនបើកឱកាសឲ្យឆាវឆាវសងសឹកដោយផ្ទាល់ដៃឡៅពីឆ្លៀតឱកាសតាំងខ្លួនជាចៅហ្វាយក្រុងឈីចៅជំនួសថៅលៀនគ្រិស្តសករាជ195ឆាវឆាវធ្វើសង្គ្រាមជាមួយលីពូម្ដងទៀតទោះជាមានកម្លាំងតិចជាងតែក៏ប្រកល់សង្គ្រាមយកឈ្នះលីពូកិច្ចខ្លួនបាត់ទៅឆាវឆាវវាដណ្ដើមក្រុងទៀវថៅបានដាក់កងកម្លាំងរាយព័ទ្ធដើម្បីការពារការវាយប្រហារពីជំរំផ្សេងផ្សេងក្នុងពេលនោះលីពូក៏កិច្ចទៅនៅជាមួយឡៅពីរដូវរងាខែ10ស្ដេចហ៊ានទេតែងតាំងឲ្យឆាវឆាវកាន់កាប់តំបន់គុនចៅឬហៅថាគុនជីវឆាវឆាវបង្ក្រាបបន្ទាយចាងមៀវបានសម្រេចសម្លាប់គ្រួសាររបស់ចាងមៀវ7ពូជភាសាចិនហៅថាសានជុ
បានន័យថារាប់ពីខ្លួនឯង3ជាន់ហើយចុះមក3ជាន់ទៀតចំណែកចាងមីវរត់គេចខ្លួនទៅបានតែក៏ត្រូវបាត់បង់ជីវិតដោយសាសនាដៃកូនចៅដែលក្បត់ឆាវឆាវធ្វើប្រហែសដែលបានយកឈ្នះបាននាំកម្លាំងឆ្ពោះទៅកាន់រាជធានីដើម្បីបង្ក្រាបលីឈុយគុយគីតែត្រូវកម្លាំងដែលច្រើនជាងញីឡាក់តិចតែគេដូចជាឆ្មាមានជីវិត9ដែលមិនចេះឈឺយូរមិនយូរប៉ុន្មានក៏ឆ្លៀតឱកាសដែលបន្ទីផ្សេងៗក្បត់គ្នារហូតមិនបានថាអ្នកណាជាអ្នកណាលោកលួចចូលទៅដល់ក្រុងឈៀងអានបានមុនហើយនាំស្ដេចហ៊ានទេដែលមិនដឹងថាគួងាកទៅមុខទៅពឹងអ្នកណាមកនៅក្នុងការមើលថែខ្លួនគ្រិស្តសករាជ196ឆាវឆាវឃើញថាទាំងក្រុងលូយ៉ាងនិងឆាងអានដែលជារាជធានីគូគ្នាទាំងពីរកន្លែងរបស់រាជវង្សហានត្រូវបំផ្លាញទ្រុតទ្រោមដោយសង្គ្រាមលើសពីការស្រោចស្រង់បានទើបយើងស្ដេចហ៊ានទេទៅគង់នៅរាជវាំងថ្មីនៅស៊ីឈៀងឡើងពីនឹងលេខពូឆ្លោះគ្នាឡើងពីស៊ូមិនបានក៏មកពឹងឆាវឆាវមានមនុស្សហាមឆាវឆាវថាកុំទទួលមនុស្សដូចជាឡើងពីព្រោះជាមនុស្សកំពូលក្បត់តែឆាវឆាវមិនស្ដាប់ពាក្យទឿនហើយចិញ្ចឹមឡើងពីយ៉ាងល្អគ្រិស្តសករាជ197ចាងស៊ូបន្ទាយធំនៅក្រុងយ៉ាងណានធ្វើជាស្វាមីភក្ត្រចំពោះឆាវឆាវតែរួចក៏ក្បត់ទើបឆាវឆាវលើកតបមកប្រដាច់តែខ្លួនឯងបែរជាបានទទួលមេរៀនធំធេងដោយខ្លួនឯងរងរបួសយ៉ាងធ្ងន់ចូងងាំងឬហៅថាឆាវអានកូនប្រុសច្បងបានបាត់បង់ជីវិតព្រមជាមួយឆាវអានមីនក្មួយប្រុសម្នាក់ទៀតឆាវឆាវនិយាយពីការបរាជ័យលើកនេះថាជាមេរៀនដ៏សំខាន់ដែលត្រូវចងចាំមួយជីវិតគេបាត់បង់ទៀនវើយទីហ៊ានឯកកំពូលអង្គរៈក្នុងលើកនេះផងដែររួចដៅស្លឹកឈើជ្រុះខែកញ្ញាឆាវឆាវសម្រាប់កម្លាំងពេលរឹងមាំឡើងមកហើយក៏នាំតបទៅបង្ក្រាបអួនសុតដែលតាំងខ្លួនជាព្រះចៅផែនដីនៅក្រុងណៃណានព្រះចៅសួនអ៊ុតដែលតាំងខ្លួនឯងមិនយូរប៉ុន្មានក៏រត់បះដៃបះជើងឆ្លងព្រែកវាយយ៉ាងប្រដាប់ត្រដួងឆាវឆាវដេញអួនសុតមិនទាន់ក៏លើកតបឆ្លងត្រឡប់មកវិញហើយឆ្លៀតឱកាសវាកំចាត់ត្រួសត្រាយសត្រូវដែលនៅទឹះដៃទឹះជើងដើម្បីឲ្យស្បើយចុះខ្លះគ្រិស្តសករាជ198ឆាវឆាវបានជ័យជំនះច្រើនកន្លែងទើបត្រឡប់មកតាំងជំហរនៅក្រុងស៊ីឈៀងដើម្បីចាត់របៀបការគ្រប់គ្រងផែនដីខែមីនាចាងស៊ូប្រមូលផ្ដុំដោយកម្លាំងរបស់ឡាវពីវព្រួតវាឆាវឆាវនៅស្រុកសៀមឆាវឆាវប្រើផែនការច្បាំងដែលទាន់សម័យដោយការជីករូងក្រាបដីបញ្ជូនកម្លាំងជំនួយនិងស្បៀងកិច្ចពួនខ្សែភ្នែកសត្រូវដែលឡោមព័ទ្ធហើយចាត់កម្លាំងកងស្ទាក់សត្រូវក្នុងទីតាំងដែលចង្អៀតក្នុងការធ្វើសង្គ្រាមលើកនេះប្រវត្តិសាស្ត្របានកត់ត្រាយុទ្ធសាស្ត្ររបស់ឆាវឆាវថាជាផែនការចូលកន្លែងចង្អៀតហើយចាប់សត្រូវសម្លាប់ព្រោះឆាវឆាវប្រើទាហានរបស់ខ្លួនដែលនៅក្នុងសភាពអស់សង្ឃឹមគ្មានផ្លូវរួចចាំបាច់ត្រូវស៊ូស្លាប់រស់មិនស្ដាយជីវិតទើបប្រែក្លាយស្ថានភាពពីអ្នកដែលចាញ់មកជាអ្នកឈ្នះបានយ៉ាងមហាអស្ចារ្យតែការពិតមិនមែនជាអភិនិហាទេតែវាជាការប្រើចិត្តវិជារបស់ឆាវឆាវទៅវិញទីដែលប្រកាសនៅក្នុងរង្វង់តបថាថ្ងៃនេះពួកយើងដល់កន្លែងស្លាប់គឺត្រូវធ្វើវីរកម្មឲ្យលោកដឹងឮតែប៉ុណ្ណោះឯងដែលធ្វើឲ្យមនុស្សចិត្តស្លាប់ខ្លាចជាកងទ័ពបិសាចដាច់ច្បាំងផ្លិចស្លាប់ឡើងមកព្រោះចិត្តទុកថាខ្លួនឯងបានស្លាប់ទៅហើយពេលនេះឆាវឆាវមានអាយុចូលដល់វ័យ44ឆ្នាំហើយមិនគួរឲ្យជឿថាគេឈួតឈាមដល់ថ្នាក់នោះប្រហែលមកពីការភៀបឈួតខាងគួរក្បាលឡើងមកយ៉ាងតក់ក្រហល់ក៏ថាបានទើបធ្វើឲ្យគេប្រាផានការច្បាំងដែលប្រថុយស្លាប់បែបនោះរដូវរងាខែកញ្ញាចូលដល់ខែតុលាឆាវឆាវរួចស្លាប់មកបានសម្រាប់កម្លាំងបានមិនយូរប៉ុន្មានខែក៏នាំតបទៅជំរះបញ្ជីជាមួយលេខពូដេញកំតិចរហូតលេខពូដែលជាខ្លាពីមុនមកត្រូវបាក់ចង្គមខ្លាចជាឆ្មារត់គេចចេញពីការដេញប្រមាញ់របស់សុណោរហូតទៅទាល់ច្រកនៅក្រុងសៀពីឬហៅថាសៀវផៃឆាវឆាវពាត់កូនឆ្មាឡើងយូររាប់ខែ
ហើយប្រើវិធីបង្ហូរទឹកពន្លិចក្រុងតាមជំនាញឆាវឆាវចូលចិត្តប្រើទឹកបំផ្លាញសត្រូវចំណែកខ្លួនឯងតែងតែចាញ់ភ្លើងកូនឆ្មាលីពូកាត់រោគខ្លាចទឹកទើបព្រមចោះចាញ់តាមស្រួលហើយត្រូវបញ្ចប់ជីវិតក្នុងលើកនេះតែម្ដងឆាវឆាវរៀបចំរបៀបការគ្រប់គ្រងក្នុងតំបន់កាន់កាប់ដើមរបស់លីពូជាថ្មីដោយការរៀបចំខេត្តបន្ថែមជាច្រើនកន្លែងឲ្យមនុស្សរបស់ខ្លួនឯងដែលទុកចិត្តបានធ្វើជាអ្នកគ្រប់គ្រងក្នុងការបង្ក្រាបលីពូបានជោគជ័យលើកនេះមានចំណុចសំខាន់បន្តិចបន្តួចដែលគួរចងចាំគឺវិធីគ្រប់គ្រងចិត្តមនុស្សរបស់ឆាវឆាវកូនចៅម្នាក់របស់គេឈ្មោះថាពីកាន់បានធ្លាប់រត់គេចមកជាមួយលីពូព្រោះថាម្ដាយរបស់គេត្រូវលីពូចាប់ទុកពេលឆាវឆាវយកឈ្នះលីពូទើបបានខ្លួនពីកាន់កូនចៅចាស់មកជាឆ្លើយសឹកផងដែរគ្រប់គ្នាគិតថាឆាវឆាវច្បាស់ជាប្រហារពីកាន់ជាមិនខាតដែលរត់គេចទៅនៅខាងសត្រូវតែឆាវឆាវបែរជានិយាយថាអ្នកដែលកតញ្ញូចំពោះឪពុកម្ដាយដូចជាពីកាន់មានដែរឬដែលគេនឹងមិនភក្តីភាពចំពោះចៅវាយនេះមនុស្សបែបនេះហើយដែលយើងត្រូវការទើបគេតែងតាំងឲ្យពីកាន់ធ្វើជាចៅវាយក្រុងលូដែលតែងតាំងឡើងថ្មីហើយពីកាន់ក៏ពិសោធន៍ខ្លួនឯងថាជាមនុស្សដែលស្មោះត្រង់ចំពោះមេកៅមិនមែនរាប់ថាឆាវឆាវមើលមនុស្សមិនខុសគ្រិស្តសករាជ199កងទ័ពឆាវឆាវដែលបង្ក្រាបលីពូអតីតកំពូលថ្មីដៃដែលបីរន្ទឹះបានសម្រេចទើបនាំកម្លាំងឆ្លងទន្លេវ៉ាងហឺបើសង្គ្រាមតាមលៀងអួនសៀវគ្រប់គ្រងកម្លាំងធំបំផុតហើយចាប់ខ្លួនវួយចុងកូនចៅឯករបស់អួនសៀវដែលទទួលខុសត្រូវទន្លេវ៉ាងហឺខាងជើងបាទវួយចុងម្នាក់នេះក៏ជាក្មេងក្រោមការគ្រប់គ្រងរបស់ឆាវឆាវដែលខ្លួនគេជាអ្នកចម្រាញ់មកបម្រើរាជការនិងទុកចិត្តម្នាក់នេះច្រើនក្នុងពេលដែលឆាវឆាវធ្លាក់ខ្លួនលំបាកនោះមានមនុស្សម្នាជាច្រើនក្បត់ចំពោះគេតែវួយចុងនៅតែនៅជាមួយឆាវឆាវតរហូតទៅឆាវឆាវនិយាយយ៉ាងស្រឡាញ់ពេញចិត្តថាវួយចុងគ្មានថ្ងៃក្បត់ខ្ញុំតែក្រោយមកមិនយូរប៉ុន្មានវួយចុងក៏គេចទៅនៅជាមួយអូនសៀវឆាវឆាវខឹងខ្លាំងណាស់ដល់ថ្នាក់និយាយចេញទៅថាទោះជាវារត់ទៅដល់ក្រុងវៀតឬឡើងទៅដល់ដែនហ៊ូក្រុងមនុស្សសាហាវយើងនឹងតាមអស់ក្បាលវៀតមកចិញ្ច្រាំឲ្យបានពេលចាប់ខ្លួនវិញចង់បានពិតមែនឆាវឆាវបែរជាបដូរការតាំងចិត្តដើមហើយនៅប្រគល់ឲ្យវិញចង់ធ្វើជាអ្នកមើលការខុសត្រូវតំបន់ទន្លេវ៉ាងហឺដែលវាដណ្ដើមបាននោះថែមទៀតផងជាការចងចិត្តវួយចង់ទុកម្ដងទៀតហើយវួយចង់ក៏មិនគិតទៅណាទៀតឡើយអស់ពេញមួយជីវិតឆាវឆាវរៀបចំផែនការឆ្លោះមិនឈប់ជាមួយអួនសៀវតទៅទៀតទាំងដែលជាច្រើនអ្នកឃើញថាស្ថានភាពគ្រប់យ៉ាងសុទ្ធតែចាញ់ប្រៀបអួនសៀវច្រើនតែឆាវឆាវប្រាប់ថាមនុស្សដូចជាអួនសៀវមិនគួរឲ្យខ្លាចទើបគេនាំកម្លាំងមកតាំងទ័ពនៅព្រៃគួនទូហើយជាសង្គ្រាមប្រវត្តិសាស្ត្រដែលកំណត់ថាឆាវឆាវនឹងកើតឬរលត់ហើយរួចដំរីដែលឆាវឆាវនឹងបានកើតក៏បង្ហាញឡើងពេលអួនសៀវបញ្ជូនទូតទៅចរចាសុំចាប់ដៃជាមួយចាងស៊ូតែជាស៊ីទីប្រឹក្សារបស់ចាងស៊ូបែរជាបដិសេធហើយងាកទៅចាប់ដៃជាមួយឆាវឆាវជំនួសវិញដោយដែលបាននិយាយរួចមកហើយពេលដែលនិយាយប្រវត្តិសាស្ត្ររបស់ជាស៊ីបុរាណនិយាយអាក្រក់7ដងល្អ7លើកមើលទៅដូចជាពេលនេះរឿងល្អកំពុងតែមកឡោមព័ទ្ធឆាវឆាវអួនសុតស្លាប់ដោយសារជំងឺវង្វេងវង្វាន់គឺវង្វេងនឹងបំស័កតាំងខ្លួនឯងជាស្ដេចទើបត្រូវស្លាប់ដោយជំងឺវង្វេងវង្វាន់នេះទៅបរិវាររបស់អួនសុតពេលឃើញចៅវាយនាយស្រក់ទម្ងន់ចុះក៏ចាប់ផ្ដើមដកខ្លួនចេញតែការដែលធ្លាប់ត្រូវពឹងពាក់អ្នកផ្សេងក៏មិនអាចក្រោកឡើងបានដោយខ្លួនឯងទើបត្រូវដកខ្លួនម្ដងមួយម្ដងមួយមកនៅជាមួយឆៅឆៅដែលកាន់តែធំទៅធំទៅរហូតមានឥទ្ធិពលលើតំបន់ព្រែកទាំងពីរច្រាំងពេលនេះឡាវពីឬយើងអាចហៅបានថាលាវបៃដែលមកពឹងពាក់ឆៅឆៅយូរហើយនោះក៏បានឆ្លៀតឱកាសដែលឆៅឆៅលើកទ័ពកំទេចភៀកខាងជើងយកលេសថានឹងជួយបន្ថយបន្ទុកឲ្យនៅភៀកខាងត្បូងប្រញាប់លើកកម្លាំងកិច្ចបាត់ទៅ
Chào chào, tôm rõm tệ đằng khuôn thà chanh bóc đài lệnh lưu bầy rư láo bì tử, có dứt bê bắt tờ hỏi, tờ trâu bàn đáy bàn đòi tử. Bước kết thả, rương rốt bà nặng, khuyên pháu dục chân nhạc mà nút đồ chí láo bì bàn tỷ. Cứ xa cả rạch bì rồi, chào chào bì chà rà nà mớ mà đón tiết khơi thả. Mà nút đồ chí láo bì, cú ỏi khai chiên uôn xíu, đá cầm bông chọc xôm, tờ đọ cầm lãng bà dục chanh bì cuốn tù. Mà bóng nâng chấp lạc bì. Tại lạc bì nụ, rương chấp bằng khỉa, mình chanh mục, rương thói xóm tờ mụn. Miên đai rứ, đà kê nâng ao chấp luôn sửa sửa, tớ bớt tờ nâng chìa mũi uốn xíu, cháu bà bồn cốn, tốc ao cồn cháu, chuối khỉa mở thẻ. Cuốn ủ, rô vớt tài lý bù thảo thông tùm ngôn bát sập bì, rốt mần toán. Tớ bớt tớ bà bồn khuôn chấm bút chào chào khăn ông lực nị. Chào chào khơn thả, chạp lao bi mệnh bản, tại có bản quân ủ mọc rõn bằng chánh cầm hận. Tớp lớp tốp trò lọc tờ kháng bệnh quân tù, đọc bếch phơ sông khỉm chú mũi uôn xíu to tờ tiệt. Kháng lao bi kê mọc ác rai bà rà mây uôn xíu, có trời chanh chạp bằng khả. Đọc bếch mệnh ai kê sắp thả, mọc táo kê xì khám miễn phơ ấy. Tớp nôm tờ hiến mọc chạp băng bằng cháu chú mũi chào chào. Tớp quân ủ đăng thả lao bi. Nếu sửa, xí sửa cho mùi uốn xíu, có kết trả lập tới nơi cho mùi lạc bì. Tại lọc văn trọng, dốt tàu tài chưa rương rào thả. Cuốn ủ nơi cho mùi chào chào, phơ ẩm bơ lọ chỉ trán, có mình tha ở vậy đại. Bước nụ, tài tốc xâm rắp lên là khán tài bọn nọ. Rốt đớ sập chờ chút khai xây hạ. Uốn xíu, chặt tốc thạc luôn ảnh, miên cầm lắng trán chiến, có bóc chùm rộng tam bếch làng quen ổn lại xâm lót chào chào. Ai lúc bởi lưng. Xong khí riêng lực này, uốn xíu, và ra giúp vị thí tạm bài bảo bỏ nét đa miên cầm lãng cho rãn chiến. Trong này cầm lãng sáng bần tì, chích rung cọng đầy trăm stẹp bánh đòi bụi tiền thắng ngay tàng dục, rồi hốt chào chào, ngợp múc mần rút bật mệt. Tí bật xa rồi bỏ chào chào cho rãn nhẹ, ruộm xa nào phá nạ cạp xếm xếm, đại kỳ có tự tu tốc bị cha rãn ái giang lật lọn. Tại, có nếu mình hiên xâm rạch chật, bước bà rõm thả, phía kia rõ bọc luôn nâng chanh priếp uốn xíu. Cô rộp dạng khăn ông rương cầm lăng đại khó khăn ý ở rộp đón. Tớp rương sẽ biến đặc luôn ái chì nạ lợt tốp mọc ví uốn xíu miên bà nhà hát trả lạc chiến. Láo bì đại bán quân ú trò lọc mọc trồ rũm, có bọn hát trả rực đảm, luộc ngom khăn ý rụt. Uốn xíu, tớ nâng chì mùi láo biểu, nâu kênh chịu, tớ ăn xíu chất tạm tự, bước. Nơi chốt bẹp bọn chìa mũi nâng cháo cháo. Xuân hiểu, tì bật xa rồi bỏ cháo cháo. Sna phai nạ ca phần sẽ biến rồi bỏ uồn xíu. Hỏi gọt phơ bàn phó xâm rạch. Sì dù, nét đà trở, kháu thu cạch các bạn từ áo cháo cháo. Bố cho chất phơ khuôn chìa mũi của anh các anh. Mất cháo rồi bỏ cháo cháo, đã nơi chìa mũi uồn xíu. Bạn rút mọc nơi chìa mũi cháo cháo. Hãy bắt tì tăng bỏ phục sẽ biến rồi bỏ uồn xíu. Áo cháo cháo. Hãy bị phía xa chứa môi mà nụ rộp bọc luôn. Nâng khơi tha, bị rộp bọc xì dịu chứa chạy bàn. Tớp nôn cầm lặng tì hiến pram bọn nhạc. Lốp tờ phần biên tóp uồn xíu bán xâm rạch. Tại bếp trò lọc mọc vĩnh, trời tì hiến rộp bọc uồn xíu tam bảo mạnh dạng kết kịch. Đòi cầm lặng mùa há sản. Tì hiến chào chào khlác rộn thuật. Rồ hốt chào chào cát ca khân xâm bạc xâm lốc thả. Áo ở vốt sật rộp trong khăn ông xanh xâm rì cả. Khuôn ấy có khám thông minh bởi dứt tùm lý cá lòng bót chảnh tật. Côn tự hiện khơn cho vài nế to su bạc nụ, có khám thông minh to su đôi khỉ nỉ. Nơi tì bọc phật có rúa chi vật trò lọc mọc đó bằng tiền mà đòn tiền. Khăn ông ca chấp băng lực nỉ, chào chào, bàn khuôn tự hiện ạch mà nẹ bị uốn xíu, cứ trang hở, vừa rử tiêu khắp. Trong nát uốn xíu, bạ ra cháy, kết tớ chư mùi cồn cồn. Chào chào cho lòng bếch bàn xâm rạch. Hãy vì bỏ dục rong xếm xếm đã uôn xíu thlọc cực cực bán chất ọc. Bên chôn rong dị chữ, bán rấp ốc ai cả xa xâm ngắt đã uôn xíu rẻ xa túc. Miên chung một mình nụ rồi bỏ chào chào chá rá nẹ. Đại phơ khuôn chìa buộc cả bà bì. Tại chào chào mình chấp ở rằm ai cả xa tàng nụ, tựp đốt chào. Nẹ đại chọn tụ bì, xót tại chút chếp tự chất rồi bỏ chào chào. Đại mình đánh đón sớp rốt nẹ cả bọn. Cứ xa cả rạch bí rồi bì, chào chào, nôm tóp cắt tẹt chạc, nơ sọc chiều chẳng ai. Khớn xa phịp sọc phùm,
ហើយគួរឲ្យស្រងេះស្រងោចចិត្តបញ្ជាឲ្យទីហ៊ានចេញជួយប្រជារាស្ត្រដែលជួបទុក្ខលំបាកចាត់រោគដេកធ្លីប្រកបរបរចិញ្ចឹមជីវិតរហូតឧបករណ៍គ្រឿងប្រើប្រាស់ព្រមទាំងបង្កើតសាលារៀននិងបញ្ជូនគ្រូមកបង្រៀនផ្ដល់ការសិក្សាដល់ប្រជាជននិងក្មេងអនាថាអួនសៀវឈឺរោគបេះដូងទទួលអនិច្ចកម្មកាលពីខែឧសភាអួនសុងអួនធំបើកសង្គ្រាមខ្សែលោហិតទើបត្រូវអស់អំណាចគ្រិស្តសករាជ203រដូវស្លឹកឈើលាស់ខែមិនិលឆាវឆាវដេញកំទេចអួនសុងអួនធំរត់ខ្ចាត់ខ្ចាយខែឧសភាថ្ងៃទី25ឆាវឆាវបានចេញប្រកាសមួយច្បាប់បញ្ជាឲ្យទាហានធ្វើសង្គ្រាមយ៉ាងរឹងមាំដាច់ខាតអ្នកណាមិនប្រតិបត្តិតាមនឹងត្រូវពិចារណាដាក់ទោសដាច់ខាតតាមច្បាប់អាញាសឹកខែកក្កដាឆាវឆាវចេញរបៀបបដិរូបការសិក្សាគ្រប់ខេត្តទូទាំងអាណាចក្រឲ្យគ្រប់កន្លែងចាត់តាំងសាលារៀនប្រចាំខេត្តដែលមានប្រជារាស្ត្រគ្រប់500គ្រួសារត្រូវចាត់តាំងសាលារៀនប្រចាំស្រុកចម្រាញ់ជ្រើសរើសសិស្សសាលាដែលរៀនពូកែផ្ដល់ទុនការសិក្សាសម្រាប់សិស្សពូកែគ្រិស្តសករាជ204រដូវស្លឹកឈើលាស់ខែមករាឆាវឆាវនាំកម្លាំងទ័ពឆ្លងទន្លេវ៉ាងហឺធ្វើខឿនជីកប្រឡាយបញ្ជូនទ័ពជំនួយទៅព្រែកប៉ៃកៅហើយសម្រុកទៅដល់ព្រែកហឺស៊ុយវាយកក្រុងតូចធំជាច្រើនក្រុងហើយមកព័ទ្ធក្រុងយាកឈឹងយ៉ាងក្រាស់ណាច់រហូតដល់ខែឧសភាមនុស្សក្នុងក្រុងយាកឈឹងត្រូវបានឡោមព័ទ្ធរហូតអត់ឃ្លានស្លាប់ជាងពាក់កណ្ដាលក្រុងរដូវស្លឹកឈើជ្រុះខែកក្កដាអួនសុងវិលត្រឡប់មកជួយយាកឈឹងឆាវឆាវដាក់អន្ទាក់ចាំទទួលអួនសុងអួនសុងនៅក្នុងការឡោមព័ទ្ធបានសុំចរចាតែឆាវឆាវមិនព្រមទទួលទើបអួនសុងត្រូវគេចទៅពួនតទៀតខែសីហាឆាវឆាវចូលក្រុងយាកឈឹងបានចូលពីកូនប្រុសរបស់ឆាវឆាវទទួលបន្តភរិយារបស់អួនហ៊ីឈ្មោះអៀនស៊ីជាគូគ្រងតទៅឆាវឆាវបញ្ជាការឲ្យមើលថែគ្រួសាររបស់អួនសៀវហើយព្រមប្រគល់ខ្លួនតាមសម្រួលទាំងអស់ហើយទៅសំពះស្លាកប្រលឹងរបស់អួនសៀវដើម្បីអហោសិកម្មទៀតផងខែកញ្ញាឆាវឆាវចេញប្រកាសឲ្យលើកលែងការយកពន្ធរបស់ប្រជារាស្ត្រក្នុងតំបន់ព្រែកវ៉ាងហឺខាងជើងទាំងអស់រយៈពេលកន្លះឆ្នាំគ្រិស្តសករាជ205រដូវស្លឹកឈើលាស់ខែមករាឆាវឆាវចាប់អួនធំបានប្រហារអស់មួយគ្រួសារមុននឹងវាយកទីតាំងលើកចុងក្រោយរបស់អួនធំបានជារដូវធ្លាក់ព្រលខ្លាំងទើបខ្លាចជាតិទឹកកកឆាវឆាវបញ្ជាឲ្យប្រជាជនទាំងពីរច្រាំងផ្ដល់ការគ្រប់គ្រងកងទ័ពរបស់គេដោយការជួយកាប់កាយទឹកកកដើម្បីធ្វើដំណើរកាត់បានដោយប្រកាសថាបើអ្នកណាមិនផ្ដល់ការរួមដៃពេលចូលក្រុងបានគឺនឹងមិនទុកជីវិតឲ្យដាច់ខាតពេលចូលក្រុងបានពិតមែនចាប់ខ្លួនអ្នកដែលធ្លាប់បដិសេធក្នុងការកាប់កាយទឹកកកបានចំនួនច្រើនទើបឆាវឆាវនិយាយថាបើដោះលែងខ្លួនពួកឯងទៅគឺស្មើនឹងពាក្យសម្ដីរបស់យើងមិនស័ក្តិសិទ្ធិតែបើសម្លាប់ពួកឯងទៅគឺនឹងថាយើងចិត្តខ្មៅដែលមិនទុកជីវិតអ្នកព្រមចោះចាញ់អីចេះចោះយើងនឹងផ្ដល់ឱកាសឲ្យពួកឯងម្ដងទៀតចូលប្រញាប់កិច្ចខ្លួនចេញទៅកុំឲ្យចាប់ខ្លួនបានទៀតឃើញថាអ្នកដែលកិច្ចខ្លួនទៅលើកនេះគ្មានអ្នកណាអាចរួចជីវិតម្នាក់រហូតទល់ពេលនេះអ្នកដែលបានលឺកិត្តិនាមក្នុងការធ្វើសង្គ្រាមរបស់ឆាវឆាវដែលមានទាំងកាចសាហាវចំពោះអ្នកដែលប្រឆាំងទើបកើតភាពខ្លាចហើយមកស្វាមីភក្ត្រច្រើនសឹកមើលអ្នកចំណែកអ្នកដែលនៅគិតថាខ្លួនឯងនៅខ្លាំងក៏ត្រូវទៅរាយការណ៍នៅឋានយមរាជព្រោះឆាវឆាវមិនដែលទុកជីវិតចំពោះអ្នកប្រឆាំងគ្រិស្តសករាជ207ឆាវឆាវនាំទៅហៀនមកសម្រាប់នៅយាកឈឹងហើយខែមករាថ្ងៃទី5បានថ្លែងផ្ដល់បំណាច់ដល់ទីហៀនដូចតទៅចាប់តាំងពីខ្ញុំនាំកម្លាំងលុបលាងតាំងតប់រហូតដល់ពេលឥឡូវនេះគឺអស់រយៈពេល19ឆ្នាំហើយមកទល់ពេលនេះខ្ញុំជួបនឹងភាពបរាជ័យជាខ្លាំងទាំងនេះមិនមែនព្រោះភាពអង់អាចរបស់ខ្ញុំតែម្នាក់ទេតែព្រោះខ្ញុំមានអ្នកជួយគ្រប់គ្រងទាំងអ្នកមានស្វ័យដៃខាងការច្បាំងនិងអ្នកមានប្រាជ្ញាទោះពេលនេះ
ផែនដីនៅមិនទាន់ស្ងប់សុខតែខ្ញុំគិតថាដោយការរួមចិត្តរួមដៃរបស់ពួកយើងអនាគតប្រហែលនៅមិនឆ្ងាយនោះទេថ្ងៃនេះខ្ញុំបានទទួលភាពជោគជ័យតាមម្នាក់ឯងដូច្នេះត្រូវចែករំលែកគុណបំណាច់នេះឲ្យទៅអស់លោកទាំងឡាយផងដែរនិយាយរួចឆាវឆាវក៏តែងតាំងបពួកឲ្យមានបណ្ដាសាក់ជាហៅច្រើនជាង20នាក់ក្រៅពីនោះក៏មានតំណែងរៀងចុះមកតាមលំដាប់និងប្រាក់បំណាច់ត្រូវធ្លាក់ឲ្យដល់គ្រួសាររបស់ទាហានដែលបាត់បង់ជីវិតព្រោះបញ្ចេញកម្លាំងធ្វើសង្គ្រាមជូនចំពោះផែនដីតិចច្រើនតាមកម្លាំងរបស់អ្នកដែលបានចែកឋានទៅកុងសុនខាំងបញ្ជូនក្បាលរបស់អ៊ួនសុងអ៊ួនហ៊ីមកឲ្យឆាវឆាវតាមដែលគួយគេគិតទុកគ្រិស្តសករាជ208រដូវស្លឹកឈើលាស់ខែមករាឆាវឆាវបញ្ជារៀបចំការធ្វើសមយុទ្ធខាងទូកដើម្បីទៅផ្ដាច់សឹកឡាវពីនិងសុនគួនឲ្យដឹងគ្នាតែម្ដងខែមិថុនាបានទទួលតំណែងអូបរ៉ាខែកក្កដាចាប់ផ្ដើមលើកទ័ពចុះទូកដើម្បីបើកសង្គ្រាមនៅភាគខាងត្បូងឲ្យល្បីរន្ទឺខែកញ្ញាឡាវចងកូនឡាវពីវមកព្រមចោះចាញ់ឆាវឆាវតែងតាំងហៅទាំងអស់15នាក់នៅកេងជឺខែធ្នូកើតរោគរាតត្បាតខ្លាំងទីហានជើងទឹកឆាវឆាវដែលភាគច្រើនជាឆ្លើយសឹកក្រងកេងជឺស្លាប់ដោយសារជំងឺចិត្តមួយកងតបឈឿនស៊ូកត់ត្រាទុកថាឆាវឆាវដកទ័ពព្រោះរោគរាតត្បាតលោកខ្វាន់ចុងតែងរឿងល្ខោនថាឆាវឆាវបាក់ទ័ពចំណែកខ្ញុំបានវះខួរក្បាលឆាវឆាវហើយឃើញថាគេដុតទ័ពទូកដើម្បីដោះស្រាយបញ្ហារោគរាតត្បាតហើយក្រឡាប់ទូកពាំងប្រេកដើម្បីទប់ស្កាត់ទូករបស់ជីវយីព្រមទាំងបំផ្លាញកងកម្លាំងរបស់គេជីវមិនឲ្យត្រឡប់មករោគសភាពដើមបានតទៅទៀតប្រើឈើភ្លើងមួយកំណាត់កែបញ្ហាទាំងអស់គ្រិស្តសករាជ209រដូវស្លឹកឈើលាស់ខែមិនិលកងទ័ពរបស់ឆៅឆៅដែលដកទ័ពទៅបាននោះមកតាំងកងកម្លាំងថ្មីនៅស្រុកជៀវដើម្បីចាក់តាំងកងទ័ពទូកឡើងមកទៀតខែកញ្ញាឆៅឆៅលើកទ័ពមកតាំងមូលដ្ឋាននៅក្រុងហឺហ្វើយឬហៅថាហាប់ប៉ាឆៅឆៅបញ្ជាថាច្រើនឆ្នាំនេះខណៈដើរទ័ពទូកគឺត្រូវជួបប្រទះបញ្ហាជំងឺរាតត្បាតរហូតម្នាក់ម្នាក់សុទ្ធតែបានទទួលរងការខូចខាតធ្ងន់ធ្ងរទាំងជីវិតទាហានរហូតដល់ប្រជាជនទើបខ្ញុំបញ្ជាឲ្យភ្នាក់ងារមន្ត្រីរាជការដែលមានភារៈក្នុងការសង្គ្រោះមានក្តីលំបាកទាំងឡាយហើយឲ្យទាហានរួមគ្នាធ្វើស្រែជាមួយប្រជារាស្ត្រចាប់តាំងពីពេលនេះតទៅចេញបញ្ជានៅថ្ងៃទី24ខែសីហាគ្រិស្តសករាជ211រដូវស្លឹកឈើជ្រុះខែកកដាម៉ាឆៅហាន់ស៊ុយនាំកងទ័ពស៊ីលៀវឬហៅថាសេលៀងពីភាគខាងត្បូងចូលមករុករានផែនដីចិនទើបឆៅឆៅនាំកងទ័ពទៅបង្ក្រាបដោយខ្លួនឯងទាំងដែលមានអាយុចូលដល់វ័យ57ឆ្នាំហើយដោយការដែលមិនជំនាញរឿងភូមិសាស្ត្រហើយជាអ្នកលើកទ័ពទៅទើបមានការចាញ់ប្រៀបក្នុងរយៈដំបូងម៉ាឆៅដែលកំពុងខ្លាំងខ្លាព្រោះភាពនៅកំឡោះមមតំបាននាំកម្លាំងច្រើនជាងវិលុកកំតិចតបរបស់ឆៅឆៅរហូតខ្ចាត់ខ្ចាយឆៅឆៅវិតែស្លាប់តែបានខៅធូនិងចូហងជួយបានតន់ទើបរួចជីវិតមកបានតែឆៅឆៅក៏បានអាស្រ័យភាពបរាជ័យទៅជានួយបញ្ឆោតសត្រូវឲ្យមកចាប់អន្ទាក់បានម្ដងទៀតដោយការពួនស្ទាក់វិប្រហារតបមកឆៅដែលដេញតាមមកដោយភាពច្រឡោតរហូតចាញ់យ៉ាងយឹកយឺនដូចគ្នាម៉ាឆៅសុំចរចាបញ្ចប់សង្គ្រាមតែឆៅឆៅមិនព្រមម៉ាឆៅទទួលការសំប្រយុទ្ធមួយទល់នឹងមួយរបស់ខៅធូតែមិនដឹងឈ្នះចាញ់ព្រោះកើតការប្រយុទ្ធរបស់ទាហានទាំងសងខាងមុនក្នុងការបោះជំរំប្រឈមមុខគ្នាឆៅឆៅធ្វើសង្គ្រាមចិត្តសាស្ត្រដោយការសុំសម្រាក់សឹកនិងបបួលហាន់សុំមេតបរបស់ម៉ាឆៅមកជួបគ្នារវាងពាក់កណ្ដាលបន្ទាយទាំងសងខាងហេតុការពេលនេះជាពេលដែលខ្ញុំបាទសូមឆ្លៀតមកនិយាយពេលដែលនិយាយដល់ខៅធូហើយរឿងនេះមានអត្ថបទត្រូវគ្នាទាំងរបស់ឈឿនស៊ូនិងលោកស្វាន់ចុងទើបគិតថាត្រូវជារឿងដែលកើតឡើងពិតក្នុងប្រវត្តិសាស្ត្រឆាវឆាវបបួលហាន់ស៊ុយមកចរចាគ្នាត
តែពីរអ្នកកណ្ដាលទីលានប្រយុទ្ធនៅចំពោះមុខទាំងពីរភាគីតែមិនបានឮថាទាំងពីរនិយាយគ្នារឿងអីនោះទេគេធ្វើជានិយាយរឿងអត់បានការជាមួយហានស៊ុយទាំងពីរពេលដែលហានស៊ុយត្រឡប់ទៅដល់បន្ទាយម៉ាឆៅក៏សួរពីរឿងលម្អិតដែលនិយាយគ្នាហានស៊ុយក៏និយាយឲ្យស្ដាប់ពីការពិតតែម៉ាឆៅមិនជឿថារឿងដែលនិយាយគ្នាគឺជារឿងគ្មានបានការបែបនោះឆៅឆៅក៏ធ្វើជាបញ្ជូនសារទៅដល់ហានស៊ុយទៀតម៉ាឆៅឃើញសារនោះក៏កាន់តែសង្ស័យហានស៊ុយខ្លាំងឡើងពេលកងកម្លាំងរបស់ស៊ីលៀងច្រានកុលសម្ព័ន្ធមកបន្ថែមកម្លាំងច្រានឡើងច្រានឡើងតាមដែលម៉ាឆៅហានស៊ុយសុំជំនួយទៅទីហ៊ានរបស់ឆៅឆៅសុទ្ធតែភ័យខ្លាចថាសត្រូវមានចំនួនច្រើនជាងច្រើនដងតែឆៅឆៅបែរជាសម្ដែងការត្រេកអរដែលភាគីខាងនោះមានកម្លាំងច្រើនឡើងទើបទីហ៊ានឆៅឆៅសួរហេតុផលឆៅឆៅក៏អធិប្បាយឲ្យស្ដាប់ថាពួកភាគខាងត្បូងនៅក្នុងជ័យភូមិដែលមានប្រៀបលើពួកយើងគឺវាពិបាកក្នុងការនាំកម្លាំងមកវាប្រហារនឹងនាំគ្នានៅយ៉ាងរីបាយជាក្រុមបើលើកតបឆ្លងដែនទៅបងក្រាបគឺនឹងខាពេលច្រើនខ្លាចជាសង្គ្រាមបន្លាយពេលតែលើកនេះពួកវាមករួមគ្នាឲ្យយើងច្បាស់ច្បាស់ទោះជាវាមានកម្លាំងច្រើនក៏ពិតមែនតែពួកវាចូលចិត្តខំគ្នាមិនទុកចិត្តគ្នាបើមករួមគ្នាបែបនេះគឺដូចជាយកពងមាន់ទាំងអស់មកដាក់រួមក្នុងកន្ត្រកតែមួយឲ្យយើងគោះលែងម្ដងបានទាំងអស់មិនចាំបាច់ទៅតាមចម្រាញ់ម្ដងមួយម្ដងមួយនាំឲ្យខាតកម្លាំងទេឆៅឆៅបានគោះពងមាន់រហូតចិត្តបែកទាំងអស់មែនពួកពងមាន់ដែលនៅសល់ក៏រត់ខ្ចាត់ខ្ចាយត្រឡប់ទៅកន្លែងដើមដោយអាការៈទ្រុឌទ្រោមម៉ាឆៅក៏រត់ទៅដេករាប់សុទ្ធនៅហាន់ចុងហាន់ស៊ុយរត់ចូលទៅជ្រៅទៅក្នុងភៀកខាងលិចហេហ៊ូអ៊ីនដេញតាមទៅដល់ក្រុងស៊ីងខ្វ័រហាន់ស៊ុនជ្រែកដីរត់ទៅបានຕົកចោលមនុស្សដែលនៅសល់ក្នុងក្រុងឲ្យទីហ៊ានរបស់ឆៅឆៅចេញច្រាំមិនឲ្យសល់សូម្បីតែមួយគ្រាប់គ្រិស្តសករាជ213ខែមករាស្ដេចហ៊ានទេទ្រង់បានតែងតាំងឆៅឆៅធ្វើជាវុយកងមានបណ្ដាស័ក្តិធំជាងជូហៅទាំងអស់ពេលចូលដល់ខែកក្កដាឆៅឆៅដែលជាវុយកងបានថ្វាយកូនស្រី3នាក់ឲ្យធ្វើជាស្នំរបស់ហ៊ានទេម្ដងទាំង3ទាំងនេះគឺត្រូវមានលក្ខណ្ឌថាកូនស្រីទី3នៅតូចនៅឡើយមិនទាន់បានដាច់ដោះសូមចិញ្ចឹមទុកនៅជាមួយឪពុកម្ដាយបណ្ដាលសិនពេលធំឡើងទើបបញ្ជូនខ្លួនទៅតាមក្រោយចំណែកអ្នកដែលធំជាងអ្នកទាំងពីរអាចបញ្ជូនទៅមុនបានបែបនេះហើយនៅមានគេចោទថាឆាវឆាវមិនមានស្វាមីភក្តិចំពោះស្ដេចហ៊ានទេទៀតឪពុកចិត្តល្អបែបនេះគឺគ្មានទៀតទេពេលឆៅឆៅមានអាយុកាន់តែចាស់ហើយចាប់ផ្ដើមមានកូនចៅតូចៗច្រើនអ្នកគេក៏ចាប់ផ្ដើមធុញរឿងការធ្វើសង្គ្រាមដោយខ្លួនឯងទើបងាកមកតែងសុភាសិតតាមបែបមនុស្សចាស់លែងសប្បាយជាមួយមនុស្សចាស់ដើម្បីបដូរបរិយាកាសពីទីលានច្បាំងមកជាទីលានក្ដីស្រឡាញ់ឲ្យភាពស្រស់ស្រាយដោយបេះដូងមនុស្សចាស់ដូចជាឆៅឆៅខ្លះគ្រិស្តសករាជ214មិនដឹងថាព្រោះហេតុអ្វីទើបហ៊ានទេដែលធ្លាប់នៅក្នុងអាវាតរបស់ឆៅឆៅរហូតមកគិតការក្បត់ឡើងបានដែលបានរួមដៃជាមួយហ្វូហងហៅគិតកំចាត់ឆៅឆៅខ្ញុំគិតថាមូលហេតុមកពីរឿងហងហៅកើតប្រច័ណ្ឌដែលហ៊ានទេបានកូនស្រីឆៅឆៅម្ដង3ទើបកើតអារម្មណ៍ខឹងឡើងមកបញ្ចុះបញ្ចូលឲ្យហ៊ានទេប្រឆាំងហ្វូពិតជារោគចៃដាក់ក្បាលមែនហើយដូច្នេះហើយទៅហ្វូហងហៅបានទៅលេងជុំរាជព្រោះដកដង្ហើមមិនចេញដោយទីហ៊ានឆៅឆៅយកកន្សែងមករឹតកចំណែកហ៊ានទេភ័យឡើងញ័រខ្លួនហើយស្នំទាំង3របស់ព្រះអង្គដែលជាកូនស្រីឆៅឆៅនាំគ្នាជួយសុំជីវិតទុកទៅអាចរួចជីវិតមកបានទៅឆៅឆៅលើកលែងទោសឲ្យបុតប្រសាដែលជាស្ដេចតែបានគម្រាមថាថ្ងៃក្រោយកុំធ្វើទៀតពេលហ្វូហងហៅបានទៅបរលោកហើយតំណែងហងហៅក៏ទំនេរកូនស្រីទី2របស់ឆៅឆៅដែលជំនាញការជៀងបានក្លាយជាហងហៅជំនួសគ្រិស្តសករាជ216
Hiên tế ban pro tiên ao vui còn láng đầm nảy chia vui ẩn. Miên bần đà xạ thiếp mà nâng sạch phản đầy cực bỏ cả. Đói ao ích rục bác bỏ cọp ế sở rạ chúa đốt sạch bệ hình chìa đốt kháng khảo. Miên mọc cốt bỏ đập đòi cốt chọn đọc bí xài. Pra rụt tè miếng ô đòi xe chồng nuôn bà mũi cơ bản. Miên con tì hiền kích tì vô chồng nuôn mà nâng bệ ẩn sạch yên. Bế bệ ẩn bỏ thắp cung nơi còn lại ná. Cứ miên có bốn sợi sạch rõm tổ tuôn bệ ẩn chồng nuôn hốc sợ bùn nẹ mà nâng bệ hình chìa. Lớt thần nạ cọng vùi làng chìa rít thần đi cú chìa mũi nâng rít thần đi xí chiền. Miễn rít cho vốn rồi bỏ khả luận ấy. Hãy ảo vui ẩn chìa nét tàn tăng mần trái rít cả nâng mần trái rít đâm nạ rồi bỏ khả luận ánh bỏ trăm cọng vùi. Cháu cháu bàn tàn tăng hào đại miễn chung mũi mần tròn khía chồng nuôn đọc rằng bầy hào. Hào nô cô bà đọc rằng bì hào. Hào khả nông nâng krau rít đâm nạ đọc rằng mùi hào. Bàn thám bì rồi bỏ đạp đại miễn sẵn sang phép ủ ở rít rí đâm bầy chúc liền chlóng đâm nảy bè mà hạc sát rồi bọc luôn nông lực đi. Bên này, kê miên ả dụ chốt đào vầy hốc sập muối chân nặng. Hảo, bàn thà chắc là mồm đà nâng thuốc ở vầy phlích phlén đòi khá miên nẹ nà thà hỡi. Miên thà nạ chia sò sò trung rồi bọc hạt đấy đà lớp nẹ nà cọp bàn tùm lẹ nẹ nà cọp bàn sách tay ả rộng. Thằng ngay nà ả rộng lọ có nì dây sò sờ. Thằng ngay nà ả rộng ả cọp có chê sạch đấy. Trâu chất có ảnh chơi làm tệ. Mình bên chất vô tức sỏi của bạn. Cứ xa cả rạch bì rối mập hầy. Khai mắc cả rạch. Rụt đầu sắc chơi lọ. Thằng ngay tí mập hầy bầy. Cảo chô chân nằm chân mân bồn mạng thằng ngay. Vui ổng bàn chô tí vùng cột tử. Còn lô giảng. Bên bè chuẩn bàn hốc sắp bà mùi bè vô xa. Mình chô tí vùng cột. Bàn nữ dế chư mùi chô vô hóng. Mất phẹo ruông chùm nón bàm bì bò. Đã nơi xa tài mà nẹ cột thả. Bên ní, hẳn đấy nơi mình toàn ngọt sọc nơi lợi. Bên dưỡng xa lạc tử, có mình chăm bách bảo càn chuộc. Tùm niềm cả càn tục ở tầng rừng nụ tế. Chô bảo nhạc nôm khỉa đọt tục đòi là bươn lươn bỏng thuật. Cả bình cho sọc dương ruột rõ hời. Bình chia ở con tốp cục này. Triêm khuôn tăng xa mạc đấy đôi thò mạc đá. Aoi cục này tăng nơi mũi còn lại hà miên cho là na ở vây tàng ốc. Môn trái rịch cả cục đầm này cho bắt đẹp bắt tuôn nơi tì tỏ tư. Mình bạch chọc cản tục nụ tê. Bên mọc ruộng bị thi sọc. Aoi tàng khuôn thò mạc đá hàm dốc sọc bắt tàng ốc. Tư bình cho chìm mũi nâng trường chuyện đạch khát. Khai mạc ra, thằng ngày tí mập hầy mũi, bà sắp rồi bỏ chào chào. Khốn đồng này vui ổng, trợ bàn nón tư bình chọc nơi còn lái bình chọc sắp cao linh. Phát chụp bọn nơi sốc liên chiến, đồng bọn hơ bởi, tam bà rít bà bầy nì. Ló khó bàn chồng, xò xê thả, chào chào bình chia ai lẹ bằng còn lái bình chọc sắp. Đòi cả bình chọc sắp khai khai, đàm bấy mình ai nhẹ đà sắp kế tới quốc nô bề cầu. Rốt thả chia ca sạp bá rịch rỉ hút đàn cầm nọc. Chia ca mình bắt đầu kinh tử dụng đo mà nút đã thlop thơ ẩm bơ lọ. Tốt ở phần đây khá sọ. Xâm rắp lục nè, đại bàn tạm đàn ở rương rau rộp bọ. Chô chô, mọc đá bề nỉ. Chẳng chưa rương đại lọc phàn trong sọ xế. Rư chơn su sọ xế. Rư rương đại khí nhóm xa ra chứa bằng thai mọc nút. Cứ sạch tay vì cha là nạn nhiên. Rộp bọ lục nè tỏa. Rục rục rục, cứ tán tầm miền khu các bá rộp bọc luôn ấy. Đã nâng vệ nhét bàn thả. Này nà cứ chưa cả bật. Này nà đã mình mến chưa cả bật. Tớp nhóm xong bắt khu khá bá rồi bỏ chào chào. Đã vẽ ở cục khía mơ tại trăm bột này. Cứ rưỡng đế ở riếp rối đột đạo. Trong này chào chào đã trâu vẽ cắt khu khá bá từ hai nút. Tớ nâng đăng khuôn lang mọc rưỡng ọt nút. Cứ sách tài lục nhẹ dồn khớn tam cả khu. Chào chào chưa mà nút xa mạnh. Đã miên li lõm tăng ẩm bơ lọ nâng ẩm bơ ạc rõ. Tại kế, trời rì con chì chẳng rõ hốt khá chìa mần ủ ạc rõ chẳng chẳng mần ủ lọ. Tại, còn nâng miên cạo vầy nẹ bảo vật tạ xa nẹ nì bốn nâng nẹ nì dây cao bất chì chẳng nẹ tiết đã chắc ở rõm sẵn rào chìa chì vật nâng sẵn nạ đáy rõ bỏ chào chào làng màu. Về bộ kê bàn chuốc phò tàn rứ rõ bỏ đá chào chào thu lập sang tốc ỏi đó phản định
អ្នកខ្លះក៏ដាក់បិទចោះអស់មួយជីវិតតែម្ដងដើម្បីជាការលាងបាបឲ្យដល់ខ្លួនឯងដែលធ្លាប់សរសេររិះគន់ដាក់បណ្ដាសាឆាវឆាវពីមុនមកព្រោះស្ដាប់តែម្ខាងមិនបានពិចារណាជន់ចិត្តមេងជូត្រូវការជន់ពលិចឆាវឆាវឲ្យរៀបពិតមែនព្រោះឆាវឆាវជាអ្នកសម្លាប់ដែលស្អប់ពួកជនបរទេសជាខ្លាំងតាមប្រវត្តិសាស្ត្រក្នុងការច្បាំងជាមួយជនជាតិចិនដូចគ្នាឆាវឆាវតែងអភ័យទោសដល់ជនជាតិចិនដែលព្រមចោះចាញ់តែសម្រាប់ជនបរទេសនោះគេមិនដែលប្រណីទោះជាលើកដៃសំពះដូចជាម៉ាឆាវដែលជាកូនកាត់ចិនស៊ីឈៀងដល់ថ្នាក់ចរចាសុំបញ្ចប់សឹកក៏គេមិនព្រមហើយពេលលើកតបឆ្លងដែនទៅវាពួកហ៊ួនគេចាប់ឆ្លើយសឹកបានមិនដែលទុកជីវិតពួកនោះសូម្បីម្នាក់ភាសាចិនប្រើពាក្យថាធួឈឹងប្រែថាសម្លាប់ផ្ដាច់ពូជដោយហេតុនេះជនជាតិមេងជូទើបត្រូវលៀងគំនិតការស្អប់ឆៅឆៅក្នុងក្រុមជនជាតិចិនឲ្យបានច្រើនបំផុតដើម្បីបដូរតម្លៃនិយមក្នុងរឿងជាតិនិយមរបស់ជនជាតិចិនឲ្យទន់ចុះទៅតាមការប្រឆាំងជនជាតិមេងជូខ្ញុំផ្ដល់ជូនអត្ថបទរឿងនេះឡើងមកមិនមែនដើម្បីដាស់ក្រសែចិត្តនិយមអ្វីនោះទេព្រោះលោកបច្ចុប្បន្នជាលោកនៃការរស់នៅរួមគ្នាដោយសន្តិភាពមិនគួរបែងចែកជនជាតិឬសាសនាទៀតឡើយព្រោះថាវាជារឿងហួសសម័យទៅហើយបើយើងចាំបាច់ត្រូវបែងចែកមនុស្សចេញពីគ្នាខ្លះយើងគួរញែកមនុស្សចេញជាពីរជាតិសាសន៍តែប៉ុណ្ណោះគឺមនុស្សល្អនិងមនុស្សអាក្រក់គឺគ្រប់គ្រាន់ហើយកុំទៅញែកមនុស្សដោយជាតិសាសន៍ពណ៌សម្បុរភេទវណ្ណៈឬអាជីវកម្មនិន្នាការនយោបាយជាដើមឆាវឆាវប្រហែលជាមនុស្សដែលមានម្ចាស់ការលើខ្លួនឯងមិនខ្លាចក្រែងខ្មោចឬទេវតាតែគេជាមនុស្សធម្មតាដែលមានចិត្តគំនិតផ្លាស់ប្ដូរបានតាមកាលវេលាខ្ញុំបានបើកំបាំងមុខខងបេងឡៅពីហើយវះកាត់ខួរក្បាលឆាវឆាវមកហើយក៏ប្រហែលត្រូវបើកតម្រាស្វែងរកបុគ្គលផ្សេងផ្សេងទៀតក្នុងរឿងសាមកុកឲ្យលោកអ្នកបានឃើញក្នុងឱកាសក្រោយក្រោយទៀត